ើអ្នករកគ្នារៀនលេងលេងសាឡុនតែមិនចេះមែនទេតើអ្នករកគ្នាចង់លេងចយតែងាយស្រួលជាងចយមែនទេអង្គបារម្ភទៀតហើយព្រោះយើងមានតួអង្គថ្មីគឺអាឡតជម្រាបសួរអ្នកខ្លានទាំងឡាយនៅក្នុងវីដេអូនេះខ្ញុំនឹងទៅណែនាំតួអង្គថ្មីម្នាក់គឺអាឡតដែលជា Fighter ថ្មីម្នាក់នៅក្នុង Mobile Legends គាត់គឺជាក្មេងម្នាក់ដែលមានឈាមជ័រមនុស្សពេកកណ្ដាលបីសាយពេកកណ្ដាលគាត់គឺជាម្នាក់ដែលស្វែងរកកន្លែងមួយដែលគាត់អាចរស់នៅបានជាសត្វទាំងពីរនេះមិនពេញចិត្តចំពោះវត្តមានរបស់គាត់នោះទេប៉ុន្តែនៅថ្ងៃមួយគាត់បានជួបនារីម្នាក់នាងមានឈ្មោះថាមីឡាទោះបីជារូបរាងរបស់គាត់ជាបេសិកក៏ដោយមីឡានេះមិនខ្លាចអាឡតនោះទេប៉ុន្តែពួកគេបានរស់នៅជាមួយនឹងគ្នាដោយសប្បាយចិត្តទៅវិញហើយពួកគេបានសន្យាជាមួយនឹងគ្នាថាពួកគេនឹងជួយការពារមនុស្សផ្សេងទៀតជាច្រើនប៉ុន្តែនៅថ្ងៃមួយក្រុមមេសាសនាបានដឹងដែលមីឡាបានលាទុកបេសិកនៅក្នុងផ្ទះដោយសារតែរឿងនេះធ្វើឲ្យនាងបានបាត់បង់ជីវិតរឿងនេះហើយបានធ្វើឲ្យអាឡតឈឺចាប់ប្រវៃប្រៀបផ្ទឹមពុំបានឡើយព្រោះនាងគឺជាមនុស្សម្នាក់ដែលគាត់ចង់ការពារខ្លាំងជាងគេបំផុតប៉ុន្តែឥឡូវនាងបានស្លាប់ចាកចេញពីផែនដីនេះបាត់ទៅហើយគាត់បានបេសិកសមីឡាដើម្បីទៅបញ្ចុះគាត់មានជម្រើស3នៅក្នុងការជ្រើសរើសទី1គឺទីក្រុងដែលមានមនុស្សរស់នៅទី2គឺ The Barrenland ជាទឹកដីរបស់ពពួកបេសាចហើយទី3គឺជាព្រៃមួយដែលគាត់និងមីឡាបានធ្លាប់ធ្វើពិធីគូកំណើតសម្រាប់មីឡាកាលពីពេលមុនគាត់ក៏បានជ្រើសរើសយកជម្រើសទី3ដើម្បីឲ្យមីឡានាងបានសម្រាកនៅក្នុងសេចក្តីសុខសាន្តហើយគ្មាននរណានឹងមករំខាននាងជារៀងរហូតតទៅ Skill Alone គឺជាតួអង្គ Physical Fighter ម្នាក់ដែលមានសមត្ថភាពពិសេស Choice និង Burst ផាសិវរបស់គាត់ឈ្មោះថា Demon Gaze ដែលវានឹងផ្ដល់ស្នាមសង្កលលើសត្រូវនៅពេលដែលសត្រូវរងនៅក្រោក Control វាមិនត្រឹមតែមានលើសត្រូវទេវាក៏មានលើមីញៀននិងសត្វប្រៃផងដែរមុខងារមួយទៀតរបស់ Demon Gaze វានឹងផ្ដល់ស្នាមសង្កលទៅលើសត្រូវអូតូនៅពេលដែលសត្រូវនៅក្បែរគាត់ចំនួន8វិនាទីសត្រូវត្រូវស្ថិតនៅក្នុងតំបន់ជាលក្ខមួយហើយមានតែសត្រូវម្នាក់ទេដែលមានស្នាមសម្គាល់តើស្នាមសម្គាល់នេះសម្រាប់ធ្វើអ្វីវាគឺទុកសម្រាប់ស្គីលទី2របស់គាត់ឈ្មោះថា Vengeance Alone ប្រើលំពែងរបស់គាត់ចាក់ទៅរកសត្រូវដូចជាបែបនេះបើសិនជាសត្រូវមានស្នាមសម្គាល់ cooldown នៃស្គីលនេះនឹង reset ស្គីលនេះនឹងផ្ដល់ damage គុណនឹង2បើសិនជាវាយត្រូវសត្រូវដែលមានស្នាមហើយរាល់ dash នីមួយៗវាក៏ធ្វើឲ្យគាត់ឡើងឈាមដែរបន្ទាប់មកទៀតគឺស្គីលទី1របស់គាត់ដែលមានឈ្មោះថា Dauntless Strike គាត់វាយដោយប្រើលំពែងម្ខាងទៀតទៅមុខហើយផ្ដោតជា damage និងធ្វើឲ្យសត្រូវនៅក្នុងតំបន់ skill នោះត្រូវ stun បើសិនជាសត្រូវនៅក្នុងតំបន់ខាងចុងនៃ skill នេះពួកគេនឹង stun បានយូរជាងហើយព្រោះតែ stun នេះសត្រូវនឹងមានស្នាមសម្គាល់ដោយសារ passive របស់គាត់ Ultimate របស់គាត់ឈ្មោះថា Final Slash គាត់នឹងគ្រវាសត្រូវដូចជាត្រនេនីលកាបែបនេះដោយសារតែ displacement គឺជា crowd control មួយដែរវាក៏អាចផ្ដោតស្នាមសម្គាល់ដល់ពួកគេដែរវាក៏អាចបង្ហាញសត្រូវដែលពួននៅក្នុងស្មៅបានផងដែរនៅពេលដែលដំឡើង skill ត្រូវដំឡើង skill ទី2មុនព្រោះវាជាដំណេចម្បងរបស់គាត់ដំឡើង ultimate នៅពេលដែលវាមានហើយចុងក្រោយគឺ skill ទី1 skill combo combo របស់ Alon គឺងាយស្រួលយល់ខ្លាំងមែនទែនកូនដៅរបស់យើងគឺ counter dash ទៅលើកូនដៅណាដែលមានស្នាមសម្គាល់ប៉ុណ្ណោះដើម្បីធ្វើបានបែបនេះគាត់ត្រូវការដាក់ CC skill មុនពេលដែលប្រើ dashដូច្នេះនៅពេលដែលយើងប្រើស្គីលទី2ទៅវានឹងមិនមានខុសដៅនោះទេនេះគឺជាឧទាហរណ៍នៅពេលដែលវាយគ្នាមួយស្មើជាមួយសត្រូវដែលនៅលែនជាមួយនឹងយើងដំបូងយើងត្រូវរងចាំផាសស្គីលរបស់យើងប្រើស្នាមដៅលើសត្រូវសិននៅពេលដែលមានស្នាមដៅយើងដាស់ដល់ប្រើស្គីលទី2របស់យើងបន្ទាប់មកប្រើស្គីលទី1ដើម្បីដាក់ស្នាមសម្គាល់ម្ដងទៀតឥឡូវក៏មានស្នាមហើយដូច្នេះយើងអាចដាស់ម្ដងទៀតបានបន្ទាប់មកយើងប្រើ Petrify ដើម្បីដាក់ស្នាមសម្គាល់មួយទៀតយើងក៏ Dash ដើម្បីបញ្ចេញដាមេចម្ដងទៀតបន្ទាប់មកយើងប្រើ Ultimate ដើម្បីដាក់ស្នាមសម្គាល់ម្ដងទៀតសត្រូវនឹងមានស្នាមហើយយើងអាចប្រើ Dash ម្ដងទៀតបានដូចនេះរកខ្ញុំបានឃើញអញ្ចឹងគោលដៅរបស់យើងគឺផ្ដល់នៅ Crowd Control នៅចន្លោះ Dash ដែលយើងប្រើដូច្នេះ Skill ទី2របស់យើងនឹងមិនមាន Cooldown នោះទេបងគុំរបៀបលេងរបស់ Alon គឺត្រូវការឲ្យគាត់មានភាពតានបន្តិចដូច្នេះយើងត្រូវការបំពាក់សម្ភារៈវិលលុកលាយជាមួយនឹងសម្ភារៈការពារគាត់គឺជាតួអង្គដែលប្រើស្គីលច្រើនមានន័យថាយើងមិនត្រូវការបំពាក់សម្ភារៈ Attack Spin ទេសម្រាប់បង្គំរបស់ខ្ញុំគឺអាចបត់បែនទៅតាមតួអង្គរបស់សត្រូវបើសិនជាសត្រូវមានតួអង្គភ័យៗច្រើនខ្ញុំនឹងបំពាក់សម្ភារៈវិលលុក3បើសិនជាសត្រូវមានតួអង្គតានតានច្រើនវិញខ្ញុំនឹងផ្គុំវិលលុក2និងការពារ3វិញប៉ុន្តែសម្រាប់ស្បែកជើងវិញគឺអាចបដូរបានពី Warrior Boots ឬក៏ Tough Boots Hunter Strike និង Bloodlust Egg សម្រាប់ភាពធន់និងល្បឿនបំលាស់ទីសម្ភារៈទាំងពីរនេះសុទ្ធតែមានការកាត់ cooldown Blade of the Spear គឺល្អសម្រាប់ផ្ដាច់ទៅលើសត្រូវហើយ Mavic Raw សម្រាប់តួអង្គដែលតានហើយបន្តមកទៀតគឺសម្ភារៈការពារដែលអាចទប់ទល់ជាមួយនឹងសត្រូវបាន
យើងអាចប្រើ Oracle ព្រោះតែការឡើងឈាមរបស់ Alon គឺច្រើនខ្លាំងណាស់ Brute Force Breastplate បើសិនជាយើងត្រូវការល្បឿនបំលាស់ទីបន្ថែមនិងការកាត់ Cooldown បន្ថែមនារោគនេះក៏ត្រូវការ Magic Necklace នៅ Early Game ផងដែរព្រោះតែគាត់ជាតួអង្គដែលចាយ mana ច្រើនណាស់សម្រាប់ Talent Wheel យើងអាចប្រើ Fighter ឬក៏ Assassin ក៏បាន Festival of Blood គឺល្អសម្រាប់ទទួលជាមួយនឹងតួអង្គតានតានដូច្នេះយើងក៏អាចតាននឹងនៅប្រយុទ្ធក្នុងសមរភូមិបានយូរផងដែរប្រើ Assassin Talent Killing Spree បើសិនជាអ្នករកគ្នាតទល់ជាមួយតួអង្គដែលភ័យច្រើនសម្រាប់ Boros Spell ខ្ញុំប្រើ Petrify គឺល្អជាងគេ Effect របស់ Petrify គឺអាចប្រើសម្រាប់សម្គាល់ឬសត្រូវបានដូច្នេះយើងអាចប្រើវាជាមួយនឹង Combo របស់យើងបាន Game Style របៀបលេងរបស់ Alon គឺវាស្រដៀងនឹង Dirot ច្រើនក៏គឺជាតួអង្គដែលចូលទៅវាយមិនចេះដកមានន័យថាបើគាត់ចូលវាយគាត់អាចសម្លាប់សត្រូវឬក៏សត្រូវសម្លាប់គាត់បានវិញបើទោះបីជាគាត់មាន Dash ច្រើនប៉ុន្មានគាត់ពិតជាពិបាកនៅក្នុងការគេចចេញមកវិញណាស់នៅពេលដែលគាត់អស់ស្នាមដើរលើសត្រូវប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ខុសពី Dirot គឺក្បាច់របស់គាត់អាចប្រើ CC ទៅលើសត្រូវបានច្រើនដងដូច្នេះនៅក្នុងពេល Team Fight គាត់ពិតជាមានប្រយោជន៍ច្រើនណាស់នៅក្នុងការរំខានដល់ការចាប់ទីតាំងរបស់សត្រូវ Ultimate របស់គាត់បើយើងគិតទៅដូចជា Ultimate របស់ Goldfry ចឹងក្រន់តែមិនមានស្តានផាសីវស្គីលរបស់គាត់វាស្រដៀងទៅនឹង Forvis ជាង Forvis អាចសម្គាល់សត្រូវនៅពេលដែលពួកគេ Dash ហើយ Alot វិញអាចសម្គាល់សត្រូវនៅពេលដែលពួកគេត្រូវ CC Skill ដូច្នេះបើសិនជានេះរកគ្នាជាដៃ Forvis Original Unfake Real នោះនេះរកគ្នាច្បាស់ជានឹងត្រូវសបាយចិត្តនៅពេលដែលសត្រូវលេង Alot ហើយ Alot គឺជាតួអង្គដែលអាចដើរលើ Experience Land ល្អមែនទែនប៉ុន្តែគាត់ក៏អាចលេងជា Roamer បានដែរ Ultimate របស់គាត់និង Skill ទី1របស់គាត់មាន Cooldown ខ្លីល្មមដែលអាចធ្វើឲ្យ Team Fight រញ៉េរញ៉ៃបានបើសិនគាត់ដើរជា Roamer ខ្ញុំគិតថាគាត់ស្រដៀងទៅនឹង Ruby ព្រោះ Ruby មាន Skill តគ្នានឹងតាន់ផងដែរ Counter ការប្រយុទ្ធតទល់ជាមួយនឹង Alot គឺយ៉ាងបន្តិចព្រោះគាត់អាចចូលមកដល់យើងលឿនណាស់បើសិនជាអាចយើងត្រូវនឹងឲ្យឆ្ងាយពី Provide នៃ Passive របស់គាត់ដើម្បីការពារកុំឲ្យមានស្នាមយើងត្រូវតែឲ្យ Tank របស់យើងចូលមុនហើយយើងអាចដឹងថាអាឡុតកំពុងពូនបាននៅពេលដែលយើងឃើញស្នាមសម្គាល់ដូចជាបែបនេះព្រោះតែកូនគឺជាតួអង្គដែលប្រើ skill ដូច្នេះ Antiquarius គឺជាសម្ភារៈមួយដែលអាច counter កូនបានសម្ភារៈកាត់ឈាមក៏អាចមានប្រសិទ្ធភាពដូចគ្នាព្រោះគាត់ឡើងឈាមសាហាវខ្លាំងណាស់តួអង្គដែល Antidash ដូចជា Minister អាចបញ្ឈប់ការប្រើ skill ទី2របស់គាត់បានជាវិញកាលែងតួអង្គដែលជប់ឬបាញ់ភាគច្រើនដូចជាសុនជាដើមព្រោះអាឡុតអាចប្រើ clone ទាំងនោះដើម្បី Dash ហើយអាចឡើងឈាមគាត់បានពេញលឿនបើសិនជាយើងឃើញគាត់ប្រើ Dash ដោយមិនមានស្នាមសម្គាល់ទេមានន័យថាវិជាអូកាឡោសម្រាប់យើងវាយបតទៅគាត់វិញព្រោះតែស្គីលចម្បងរបស់គាត់កំពុងតែ cooldown ហើយយុទ្ធសាស្ត្រអាឡុនគឺជាតួអង្គដែលងាយស្រួលលេងមែនទែនព្រោះតែមុខងាយស្វ័យប្រវត្តិនៃស្គីលទី2របស់គាត់គាត់មិនចាំបាច់តម្រង់ស្គីលដូចជា Lancelot និង Joy នោះទេព្រោះតែស្គីលនឹងតម្រង់ទៅរកគោលដៅដែលមានស្នាមសម្គាល់លើខ្លួនឯងនេះគឺជាឧទាហរណ៍ការកំណត់គោលដៅរបស់ខ្ញុំគឺទៅលើតួអង្គដែលមានភារកិច្ចជាមតិជាងគេឥឡូវខ្ញុំនឹងចុចស្គីលទី2របស់ខ្ញុំអូតូមួយមើលតើវានឹងទៅជាយ៉ាងណាដោយអ្នករកគ្នាបានឃើញចឹងអាឡុនបានចាត់ទៅលើគោលដៅដែលមានស្នាមសម្គាល់មិនមែនវាយទៅលើតួអង្គដែលមានឈាមតិចនោះទេនេះមានន័យថាអ្នករកគ្នាអាចចុចស្គីលនេះហើយវានឹងតម្រង់ទៅរកគោលដៅដែលមានស្នាមសម្គាល់នេះដោយខ្លួនឯងអ្នករកគ្នាអាចចុចស្គីលយកបានដោយមិនចាំបាច់តម្រង់នោះទេនៅពេលដែលឃ្លីមេញៀនអ្នករកគ្នាអាចស្តាន់គូវីមួយជួរដោយប្រើស្គីលទី1បន្ទាប់មកយើងអាចដាស់បានបន្តទៀតរហូតដល់ស្នាមសម្គាល់នោះចេញអស់ចំណុច1ដែលអ្នករកគ្នាគួរតែចងចាំគឺស្គីលនេះមិនផ្ដល់ damage ទៅលើដានរបស់វានោះទេគឺមានន័យថាគាត់ដើរតែមួយប៉ុណ្ណោះដែលរង damage បើទោះបីជា Alon មាន cooldown skill ខ្លីក៏ដោយក៏មិនអាចលេងជាចុងក្រោយបាននោះទេ Passive skill របស់គាត់មិនសម្គាល់ស្នាមដៅទៅលើ spray ឬស្វ័យប្រវត្តិនោះទេព្រោះវាចេញតែលើតួអង្គសត្រូវប៉ុណ្ណោះបើសិនជាអ្នករកគ្នាចង់ផ្ដោតស្នាមដៅលើពួកគេត្រូវតែ stun spray ជាមុនមានន័យថានឹងវិបាកប្រើ skill របស់គាត់ខ្លាំងណាស់ហើយធ្វើឲ្យគាត់ពិបាកនឹងវាយសាប្រៃឲ្យលឿនផងដែរចំណុចមួយទៀតដែលធ្វើឲ្យគាត់ពិបាកលេងជាចុងក្រោយគឺសាប្រៃដែលមាន CC Immunity ឧទាហរណ៍ដូចជាប្រេះជាម្ចាស់អនដើនិងស្ពៃកដោអ្នករកគ្នាមិនអាចដាស់ស្រាំដាស់លើពួកគេបានឡើយព្រោះតែ Immunity របស់ពួកគេ Ultimate របស់គាត់នឹងអាចយកច្រឡំពេលខ្លះដោយអាចមិនដឹងថាសត្រូវនឹងទៅទីណាព្រោះវានឹងផ្លាប់ដូរទៅតាមទីតាំងដែលអ្នករកគ្នាបែរមុខទៅដើម្បីឲ្យងាយស្រួលចំណាំបានអ្នករកគ្នាត្រូវតែចាំថា Skill នេះគឺតែងតែរុញវាទៅទីតាំងនៃត្រូននៃនាឡិកាអញ្ចឹងយើងត្រូវតែនឹកឃើញពីនាឡិកាជាមុនមុននឹងប្រើ Ultimate របស់គាត់ការឡើងឈាមរបស់ Alot គឺច្រើនណាស់នៅក្នុង Level ពេញ Dash នីមួយនីមួយអាចឡើងឈាម 12%បើសិនជាអ្នករកគ្នាអាចដាស់បានមុនដងលើសត្រូវយើងនឹងអាចមានឈាមពេញវិញជាមិនខាននិយាយចឹងខ្ញុំពិតជាចូលចិត្តទម្រង់លេងរបស់អាឡុតខ្លាំងណាស់កន្លែងដែលគួរឲ្យសប្បាយនៅពេលដែលលេងគាត់នោះគឺព្រោះតែការដាស់របស់គាត់និងការ combo skill របស់គាត់លើពីនេះទៅទៀតគាត់ក៏ជាតួអង្គ fighter នេះដែលមានសមត្ថភាពខ្លាំងខ្លាណាស់គាត់អាចប្រយុទ្ធតទល់បានល្អជាមួយនឹងតួអង្គនៅក្នុង meta បច្ចុប្បន្ន
នមានភាពធន់ crowd control និងបំលាស់ទីបើសិនជាអ្នករកគ្នាចង់រៀនលេង fighter ថ្មីនោះ Alon គឺជាជំរើសដ៏ល្អរបស់អ្នករកគ្នាដូច្នេះតើអ្នករកគ្នាយល់យ៉ាងណាចំពោះតួអង្គ Alon តើអ្នករកគ្នាមានយន្តការអ្វីផ្សេងទៀតចង់ចែករំលែកឬទេសូម comment ខាងក្រោមដើម្បីឲ្យខ្ញុំបាននឹងផងវីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយទៀត Bye bye